នាព្រឹកថ្ងៃទី16ខែមករាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកស្រី Jensen អគ្គនាយកាក្រុមហ៊ុន trip.com ចូលជួបសម្ដែងការគួរសមនិងពិភាក្សាកិច្ចការងារក្នុងឱកាសចូលរួមវេទិកាសេដ្ឋកិច្ចពិភពលោកឆ្នាំ2024នៅទីក្រុងដាវុសប្រទេសស្វីស ក្នុងជំនုပ်នេះលោកស្រី Jensen បានថ្លែងអំណរគុណចំពោះសម្ដេចធិបតីដែលបានអនុញ្ញាតឲ្យរូបលោកស្រីនិងសហការីចូលជួបសម្ដេចកោសសម្និងបានជម្រាបជូនសម្ដេចធិបតីអំពីដំណើរការអាជីវកម្មនឹងសក្តានុពលរបស់ក្រុមហ៊ុន trip.com ដែលមានប្រតិបត្តិការអាជីវកម្មផ្ដោតជាសំខាន់លើវិស័យទេសចរជាមួយគ្នានេះលោកស្រីក៏បានបញ្ជាក់ផងដែរអំពីគោលបំណងរបស់ក្រុមហ៊ុនក្នុងការបន្តសហការជាមួយក្រុមហ៊ុនដៃគូនៅកម្ពុជាដើម្បីង ёр ភ្ញៀវទេសចរឲ្យបានកាន់តែច្រើន មកទេសនាប្រទេសកម្ពុជាដែលជាប្រទេសដោះស្រស្អាតនិងមានគោលដៅតិចតូចដែលមានភាពតេទៀងខ្លាំង ជាការឆ្លើយតបសម្ដេចតេជោប៉បដីបានសម្ដែងនូវក្តីរីករាយចំពោះចំនួនជាមួយលោកស្រីអគ្គនាយកានិងសហការីនិងបង្ហាញនៃការស្វាគមន៍ចំពោះបំណងរបស់ក្រុមហ៊ុនក្នុងការពង្រីកសកម្មភាពវិនិយោគនៅកម្ពុជាជាពិសេសតាមរយៈកិច្ចសហការជាមួយនឹងបណ្ដាក្រុមហ៊ុនដៃគូក្នុងស្រុកស្របពេលដែលរីករាយថាពិបត្តិអាណត្តិទី7នេះបាននឹងកំពុងដាក់ចេញនូវគោលនយោបាយនិងយន្តការចម្រាច់សំដៅជំរុញកំណើននៃវិស័យទេសចរណ៍នៅក្រៅវិបត្តិជំងឺកូវីដ -19 ក្រុមហ៊ុន Trip.com គោរព Limited គឺជាគេហទំព័រមួយធ្វើដំណើរជឿនមុខគេលើពិភពលោកដែលរួមបញ្ចូលនៅកញ្ចប់ផលិតផលនិងសេវាកម្មទេសចរដល់ទូលំទូលាយសម្រាប់ការធ្វើដំណើរជុំវិញពិភពលោកអ្នកទេសចរជុំវិញពិភពលោកក៏អាចកក់សេវាកម្មទេសចរដូចជាសម្បុតយុនហោះកន្លែងស្នាក់នៅនិងសម្បុតរថយន្តជាដើមនៅក្នុងប្រតិជានៃកម្ពុជាតាម website trip.com ហើយការពីថ្ងៃទី24ខែឧសភាឆ្នាំ2023កន្លងទៅក្រុមហ៊ុន Cambodia Angkor Air របស់កម្ពុជាក៏បានចុះអនុសាសនានៃការយក ឬគ្នាក្នុងភាពជាដៃគូជាមួយនឹង trip.com ក្នុងការបង្កើតអាកាសយានដ្ឋានវៃឆ្លាតនៅក្នុងខេត្តសៀមរាបផងដែរ